សូមក្រុមនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីជាប់មិនទាន់បានប៉ុន្មានថ្ងៃផងស្រាប់តែទេពិសិដ្ឋធ្វើរឿងមួយចាតើគាត់បានធ្វើអ្វីយើងតាមដានព័ត៌មាននេះទាំងអស់គ្នាបងប្អូនប្រកាសជាបានជ្រាបរួចមកហើយថាម្ចាស់ពានរង្វាន់កម្មវិធី The Voice Kid Cambodia រដូវកាលទី2នេះបានទៅលើប្អូនប្រុសទេពិសិដ្ឋដែលប្អូនប្រុសទទួលបាននូវរង្វាន់ជាច្រើនរួមមានទឹកប្រាក់100លានរៀលអាហារូបករណ៍នៅសាលាអន្តរជាតិភេសជ្ជៈអាយនិងទឹកបរិសុទ្ធកម្ពុជាញ៉ាំពេញមួយឆ្នាំព្រមទាំងទឹកប្រាក់មួយចំនួនពីគណៈធម្មតីកិត្តិយសផងដែរពេលជាប់មិនទាន់បានប៉ុន្មានថ្ងៃផងស្រាប់តែកាលពីម្សិលមិញនេះអ៊ំប្រុសបានធ្វើរឿងមួយដ៏ល្អដោយប្អូនបានយកភេសជ្ជៈមួយចំនួនដែលទទួលបានពីម្ចាស់ឧបត្ថម្ភកម្មវិធីប្រឡងចម្រៀងយកទៅផ្ដល់ឲ្យប្អូនៗដែលសិក្សានៅសាលាដងកោះដាច់ឬ Coconut School អូនប្រុសពិតជាមានសន្តានចិត្តល្អប្រពៃហើយមានការសៀកកោសសើរប្អូនជាច្រើនពីសំណាក់បងប្អូននៅក្នុងបណ្ដាញសង្គមទៀតផងបន្ថែមលើនេះទៀតអូនប្រុសថែមទាំងបានច្រៀងចម្រៀងមួយបទទុកជាចំណងដៃអនុស្សាវរីយ៍ជាមួយប្អូនប្អូនកុមារនៅទីនោះផងដែរចា៎ប្អូនប្រុសពិតជាមានសន្តានចិត្តល្អមែនទែនព្រោះប្អូនប្រុសជាប់មិនទាន់បានប៉ុន្មានថ្ងៃស្រួលបួលផងស្រាប់តែបានយកភេសជ្ជៈមួយចំនួនដែលទទួលបានពីការប្រឡងចម្រៀងជាប់យកមកផ្ដល់ឲ្យប្អូនប្អូនកុមារដែលសិក្សានៅសាលាដងកោះដាច់ផងដែរចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីល្អៗជាបន្តទៀតហើយក្នុងឱកាសបុណ្យអំទូកប្រពៃណីជាតិយើងខាងមុខនេះក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា